ជាថារូបសមោសមោនឹងហុចផាយើងមិនឃើញទៅណាតែគាត់នឹងខ្ញុំតែតែស្គាល់ឡើងអស់ក៏អស់ណាខ្ញុំនឹងខិតខំឲ្យខំប្រឹងឲ្យអស់ពីសមត្ថភាពបាទទោះឈ្នះខ្ញុំក៏វេទនាសិនដែរបាទបាទបាទអញ្ចឹងទុកចិត្តណាដល់គាត់ដូចគ្នាដែរបងឥឡូវនេះឥឡូវនេះជិះម៉ូតូទៅណាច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 ាទៅទៀតជិះឡានចង់ជិះឡានណាបងនៅតែឡានដល់បាទរូបសមោសមោនឹងហុចផាយើងមិនឃើញទៅណាតែគាត់នឹងខ្ញុំតែតែស្គាល់ឡើងអស់ក៏អស់ណាហើយក្នុងចេញមកគឺយើងដឹងមកចាំបាច់ទៅកម្មវិធីតាំងចេញហ្នឹងហើយតែបងបើមើលពីសមត្ថភាពដែរអាចយើងមើលទៅស្គាល់ដល់សឹងថា 90% ដែរយើងអាចមើលដឹងថាណាខ្លះបីអ្នកទៀតណាបាទ3អ្នកហ្នឹងមានរំពឹងកម្រិតដែរមើលទៅបងស្គាល់ទាំងអស់បាទហើយមានរំពឹងមិនដែរបងបងមិនធម្មតាប្រវត្តិជួបតែអ្នកខ្លាំងអ្នកខ្លាំងធម្មតាតែមិនធម្មតាបងថាក៏វ៉ាក់ស៊ីខ្ញុំដែរចាំប៉ណ្ណឹងបងលើកមុនស្គាល់ជីឡានហ្នឹងហ្នឹងតែឡានអូខេសិនឡានគេតែមើលចឹងយ៉ាងមិនថ្ងៃខាងមុខមើលបងហ្នឹងហើយបងបងថ្ងៃមុនអនុតាទៅអោបឡានគេអោបឡានគេខ្ញុំមើលខ្លួនឯងធ្វើបានអត់ឥឡូវមានឱកាសហើយខំតើបានខ្លួនឯងមានត្រឹមអោបឯងបានជីទៀតអត់តែគិតថាដែរគិតថាអាចនឹងអាបំណងរបស់យើងលួចប៉ងនឹងបានសម្រេចចឹងឯងបងពីមុនណាស់ណាស់គិតទេវាថាស្រុកខ្មែរវាអត់មានវាយដាក់ឡានដល់ឥឡូវគេដាក់ឲ្យហើយឥឡូវមានបាទហើយខ្ញុំនឹងខិតខំឲ្យខំប្រឹងឲ្យអស់ពីសមត្ថភាពបាទទោះឈ្នះខ្ញុំក៏វេទនាសិនដែរបាទបាទទៅអ្នកដើមឡានបាទផ្ដាំទៅអ្នកដើមឡានមុននឹងយកឡានទីពីដៃខ្ញុំក៏អ្នកឯងវេទនាសិនដែរមិនឲ្យឈ្នះស្រួលទេអត់តែលក្ខណៈមកតុងទេបងអត់តែមកតុងមិនបោះឆ្នោតទេបោះឆ្នោតកាប៉ុនមិនដែរបងខ្ញុំចង់វាយដោយសមត្ថភាពបើសិនជាឈ្នះដូចនេះគ្នានឹងវាអត់នេះវាអស់ចិត្តអ្នកដែលវាយហ្នឹងហើយយើងត្រូវយើងត្រូវតារាគាត់និយាយមិញហ្នឹងប៊ូស្រងជួយគុនខ្មែរអ្នកខ្លាំងពូកែប៊ូស្រងឲ្យឡានជិះមានន័យថាអ្នកខ្លាំងអត់ឡានហើយអ្នកបានគឺគាត់អស់ចិត្តចង់ឲ្យប្រភេទគីឡូហ្នឹងរុះរើអ្នកខ្លាំងវាថាអ្នកណាបានឡានប្រភេទគីឡូ65ហ្នឹងគាត់ហ្នឹងឯអ្នកខ្លាំងគីឡូហ្នឹងងុនហ្នឹងបាទចុះឥឡូវស្ថានភាពគីឡូ65នោះបងគិតថាមិនអត់ដឹងថាអ្នកណាមួយដែលកំពូលឬក៏មិនវិញអត់មានទេព្រោះញ៉ៃញ៉ៃពេកញ៉ៃញ៉ៃដល់ថាអត់មានអត់ឲ្យវាយគ្នាវាយគ្នាទៅវាយគ្នាទៅរហូតអ្នកណាដែលខ្លាំងក្នុងប្រភេទគីឡូហ្នឹងឈរជើង65មានអ្នកណាគីឡូខ្មែរមានអ្នកណាម្នាក់អញ្ចឹងទៅគីឡូ63កន្លះស្រុកខ្មែរមានអ្នកណាម្នាក់អញ្ចឹងទៅគឺសុប្រទេសគេមានចឹងអញ្ចឹងសម្រាប់ទស្សនៈមហុចបងប្អូនមីនុនថាមិនចង់ឃើញកីឡាករខ្មែរលំដាប់ដល់ប៉ាគ្នាតែមហុចចង់អញ្ចឹងវិញបាទវាយទៅវាយរហូតអ្នកខ្លាំងបើយើងអត់ឃើញមានអ្នកខ្លាំងទេហើយយើងគ្មានស្ដេចបដាល់ទេអញ្ចឹងអត់អស់ចិត្តសម្រាប់អ្នកខ្លាំងណាបាទយកស្នងគេមកថាប្រភេទគីឡូណាខ្លាំងអ្នកខ្លាំងម្នាក់ហ្នឹងខ្លាំងជាងគេប្រភេទគីឡូណាហ្នឹងបានហើយអ្នកខ្លាំងឃើញហើយបើគាត់ខ្លាំងទៅទៀតនឹងតែងគាត់ទៅស្រេចម្ដងស្រេចអីទៅបាទទៅអាវីដេអូចុងក្រោយនេះវីដេអូសម្ភាសគឺវីដេអូបញ្ចេញមតិបាទប៉ុន្តែល្អបាទសម្រាប់ខ្ញុំខ្ញុំយល់ថាអញ្ចឹងដែរមានថាឥឡូវសហុចបើសិនជាយើងវាយបរទេសហើយនឹងវាយខ្មែរគាត់ថាការប្រកួតជាមួយខ្មែរគ្រោះថ្នាក់ឬក៏ការប្រកួតជាមួយបរទេសគ្រោះថ្នាក់វាអត់មានគ្រោះថ្នាក់ទេបងកាលាពួកខ្ញុំឈរដល់លំដាប់នេះហើយគឺខ្ញុំឆ្អែតឆ្អន់អស់ហើយទាំងត្រូវលបោះទាំងត្រូវគឺវាសមអស់ហើយមិនថាវាយមួយខ្មែរត្រូវធ្ងន់វាយមួយបើទេត្រូវធ្ងន់គឺត្រូវរឹងដូចគ្នាបាទបន្តែគឺពួកខ្ញុំត្រូវអស់ហើយសមអស់ហើយតែអញ្ចឹងគឺអត់មានអីត្រូវបារម្ភពីរឿងខ្លាចខូចខ្លាចអីមកខ្លាចខូចកុំធ្វើកណ្ដាលបដាលទៅធ្វើតារាណាបាទចេះតាមពិតចិត្ត fan ណាឃើញគេវាយ idol បាទខ្ញុំស្គាល់ខ្មែរគ្នាខ្ញុំទទួលស្គាល់ fan គាត់ឆ្លាញ់បកគលនោះឆ្លាញ់បកគលនេះ fan ឆ្លាញ់មីហៀងមីហៀងម្នាក់ហ្នឹងបាទគាត់នៅកដាលទៅហើយពួកគេនៅគាត់នេះសំខាន់យើងបាទចាំទៅហោទៅហើយវាយគ្នាហ្នឹងមានតែវាយស្អីវាយឲ្យមិត្តភាពឆ្លាញ់នេះធម្មតាគាត់ថាចង់រឹសយកអ្នកខ្លាំងប្រឈើប្រភេទគីឡូនៅស្រុកខ្មែរបាទតែរងថ្ងៃវាទីមិនតុងមែនតើឥឡូវវាអត់ដឹងថាជើង5ជើងសឹកគីឡូ65បាទឥឡូវវាអត់ដឹងណាខ្លាំង72អីគេ60អីស្រួលណាអាចថាមាន2មីនាក់ហ្នឹងហ្នឹងឯងឃើញស្រួលចង់ឲ្យអញ្ចឹងបងចង់ឲ្យអញ្ចឹងខ្វាក់បើគាត់ទៅថាបងប្អូនគាត់ចេះថាខ្មែរប៉ះខ្មែរខូចអត់ខូចអីទេមានខូចទេពួកខ្ញុំវាឆ្អែតចន់វាត្រូវឆ្អែតចន់វាលេងអីវាបាទបរទេសក៏អញ្ចឹងខ្មែរវាយខ្មែរក៏អញ្ចឹងហើយក៏ត្រៀមចិត្តទទួលយកបានបាទត្រៀមចិត្តទទួលយកបានហើយហើយវាយហើយចុះមកហប់អាននេះឆ្លាញ់គ្នាធម្មតាកាលាជាមិត្តភាពអញ្ចឹងបងបាទនៅអូខេចុងក្រោយអាសហុចមានពីបែបយ៉ាងយន្តការខាងប៊ូស្រងដែលផ្ដល់ឱកាសឲ្យហុចចូលរួមប្រកួតដណ្ដើមឡានគេបាទចុងក្រោយដែរបាទសូមអរគុណដល់ក្រុមហ៊ុនប៊ូស្រងដែលផ្ដល់ឱកាសឲ្យខ្ញុំចូលលេងដណ្ដើមឡានគេបាទជូនពរឲ្យក្រុមហ៊ុនមានអតិថិជនកាន់តែច្រើនបាទអរគុណប៊ូស្រងអរគុណបាទអញ្ចឹងទុកចិត្តណាស់ដល់គាត់ដូចគ្នាដែរបងឥឡូវនេះជិះម៉ូតូទៅណាចាប៊ូស្រងទៅទៀតជិះឡានចង់ជិះឡានណាបងនៅតែឡានដល់បានម៉ូតូប៊ូស្រងនេះបានហើយបងបានហើយនៅអីទៀតបងឡានប៊ូស្រង
ธรรมดาอันนี้อันนี้บ้านกาณาบ่องมอเตอร์นี่บ้านนาบรังกาณาบรังนะกาณาเนี่ยมวยสรุปสรุปชี้ยัดบ่องชี้บ่องแต่เราไปเพลียงมอกบ้านเฮ้ยจังร้านนี่ร้านมอเตอร์ถอยตักเพลียงเออแล้วรถบ้านจ้องคลั่งไว้อยู่ร้านจะส่งรถบ้านมอเตอร์บ้านร้านเป็นบูสรองไม่ได้จังไม่ตามมอเตอร์นี่ต้องยี่ใครปรังร้านต้องยี่ใครเพลียงบ้านนี่ครับไอ้ประตามเนี่ยตามร้านเฮ้ยอยู่บ้านก็มันสูงครุ่นเลยอยู่ร้านเต้ต้มสูงครุ่นได้อยู่ร้านต้มสูงครุ่นได้โอเครถกระเพื่อนย่อมตรงเลยนะบ้านร้านคือเด้อกรรมธีก็เตรียมอ้อยจังไงนะบ้านเราอาบุ้ยต้องจังจงกาเกี้ยวโป่งเกี้ยวโป่งเกี้ยวเจ้าของรถทอมเป็นมาเวงรถโตที่เราชิลานซอสูเลยคุยเจ้าโอชิมันโต้ซอสูเลยชิมโต้ลานให้เถอะเปลี่ยนใบเนี้ยเตี้ยตีมาหายมั้งโอเคลานโต้กับโต้ซูได้เอาคนเอาคนเฮ้ยเอาคนสบายอ่ะเอาละบ๊อบบ๊อบชิมโต้บูสตรองเลยเกิดจองชิลานนะเนี่ย